ជំរាបសួរប្រិមិត្តFacebook គីទីមិត្រីថ្ងៃនេះខ្ញុំបាទសូនណារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតហើយនៅកម្មវិធីលើកមុនខ្ញុំបាននិយាយអំពីការចាប់ខ្លួនលោកមីកសវណ្ណរាហើយក៏មានការផ្សាយថាការចាប់ខ្លួនដោយគ្មានន័យការជាការពិតណាស់គឺព័ត៌មានដែលខ្ញុំទទួលបានគឺតែមួយម៉ោងនៅក្រោយពេលគេចាប់ខ្លួនលោកមីកសវណ្ណរាពី ក្រុមហ៊ុនពេញគឺខ្ញុំបានមើលព័ត៌មាននៃរបស់លោកសោយសុភាពបញ្ជាក់ថាមានការចាប់ឃាត់ខ្លួនគាត់ហើយដោយគ្មានដីកាអ្វីសោះអញ្ចឹងហើយព័ត៌មាននេះចេញមកពីខាងប្រភពរបស់ខាងលោកដើមអំពិលរបស់លោកសោយសុភាពបន្ទាប់មកខ្ញុំក៏បានខលព័ត៌មាននេះទៅដល់ភរិយារបស់លោកមីកសវណ្ណរាហើយក៏បានបញ្ជាក់ថាគាត់ត្រូវបានចាប់ខ្លួនហើយដូច្នេះហើយបានខ្ញុំចេញមកថកโชว์តែម្ដងហើយព័ត៌មាននេះមានការខ្វះខាតជាការពិតណាស់គឺតាមដែលប្រ
ហើយមានសំណួរមួយចំនួនរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបានសួរថាគេចាប់លោកមីកសវណ្ណរាកាត់ទោសគាត់ជាប់គុកចំនួន 그លោកមីកសវណ្ណរាត្រូវគេចាប់ខ្លួនគេមិនទាន់និយាយអំពីទោសកំហុសរវៃទេគាត់គេហៅគាត់ឡើងទៅបំភ្លឺក៏ហៅម្ដងជាពីរដងតែគាត់អត់បានទៅដោយសារគាត់ជាប់រវល់ពេសកកម្មនោះតើអញ្ចឹងដល់លើកទី 3 គេខាត់ខ្លួនតែម្ដងហើយឃុំខ្លួនជាបណ្ដោះអាសន្នការនេះគឺជានីតិវិធីរបស់តុលាការដែលប្រទេសណាក៏គេធ្វើអញ្ចឹងដែរគឺតុលាការគេមានសិទ្ធិបើសិនជាកោះហៅមិន ចូលខ្លួនគេអាចខាត់ខ្លួនឬក៏ឃុំខ្លួនរឿងនឹងជានីតិវិធីធម្មតាក៏ប៉ុន្តែនៅស្រុកខ្មែរវាមិនធម្មតានៅត្រង់ថាច្បាប់របស់ខ្មែរយើងជាពិសេសតុលាការនេះមិនមានឯករាជ្យទេទោះបីយើងមិនមានធ្វើអីខុសក៏ជួនកាលគេរកលេសនេះលេសនោះដើម្បីធ្វើការខាត់ខ្លួនឬឃុំខ្លួនចុះតម្រាំដែលយើងផ្ដល់លេសឲ្យគេនៅត្រង់ថាយើងមិនបានចូលបង្ហាញខ្លួនទៅតាមការកោះហៅរបស់គេ អញ្ចឹងហើយគេចេញដេកាដើម្បីនាំខ្លួនហើយរកហើយដើម្បីឃុំខ្លួនហើយគេប្រើពាក្យឃុំខ្លួនជាបដិសន្ធយើងឃើញចាក់ស្ដែងហើយសំបីតែឯកឧត្តមកឹមសុខាដែលធ្លាប់កន្លងមកតុលាការកោះហៅក៏ឯកឧត្តមមិនខកខានទេបើគេកោះហៅគឺគាត់អញ្ជើញទៅតុលាការបកស្រាយហើយជួនកាលគេក៏មិនហ៊ានខកខាត់ខ្លួនដែរអញ្ចឹងហើយនេះគឺជានីតិវិធីតុលាការគ្រាន់តែចម្លែកនៅស្រុកខ្មែរយើងគឺនីតិវិធីនេះលំអៀង តែធ្វើបាបទៅខាងគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះយើងឃើញចាក់ស្ដែងហើយករណីឈុកបណ្ឌិតដែលបាញ់កម្មកតធ្លាយពីម្ខាងទៅម្ខាងអស់ 3 នាក់ហើយរួចហើយត្រូវកោះហៅជាច្រើនដងមិនដែលឃើញបង្ហាញខ្លួននៅទៅតុលាការទេហើយរួចហើយកាត់ទោសឲ្យជាប់ឃុំជាប់អីកាត់បានតែខ្យល់ទេឈុកបណ្ឌិតឥឡូវនៅតែមានសេរីភាពដើរហើរមិនដឹងទៅដល់ទីណាទេ ຈັ່ງໃຫ້ບັນຍຸມພະພາໂຕລາການມັນໄດ້ຍົກຈິດຕົກດັກເລື່ອງຄຸມຄລຸນພວກອົກຣັດຈົນຫຼືກໍພວກໃດໄດ້ດອລໄດ້ມັນສດັບບັງກອບຕະລາການໄດ້ພີ້ພວກគេມີຂ້າຍມີຂ້ອງກະບາດໃຫ້ຍັງຂ້ອຍສົມເລືອກກໍລະນີຫນ່ວຍຕິດອຸທິຫອດໂດຍອັດໄຕຕະອະພິບາລຂາດຂອງກະນະປະປະຊາຊົນກຳປູເຈຍຂາດລັດຕະນະກິຣີໄດ້ກັບບໍາພ່ານໄປເຊີໃນຕໍາບົນກົດໂຕຍນີ້ນະ ដែលពុកក៏លួយបំផ្លាញប្រៃឈើដែលជាតំបន់អ៊ុតឈៀនអស់រាប់សិបលានដុល្លារតុលាការក៏កាត់ទោសចាប់កាត់ទោសហើយឥឡូវនេះឈ្មោះតែជាប់ទោសនៅក្នុងគុកទេតែតាមពិតបុគ្គលនេះទៅរស់នៅក្រៅប្រទេសឬថារស់នៅប្រទេសលាវឬប្រទេសណានោះលុះរាងសេរីភាពដែលមានទាំងប្រពន្ធនៅជនជាតិដទៃទៀតដើម្បីរស់នៅទៀតណា អញ្ចឹងហើយនេះគឺជារឿងដែលយើងយល់ថាតុលាការលំអៀងតែខាងគណៈបកកណ្ដាលអំណាចចំណែកគណៈបកដែលប្រឆាំងទៅគេរឹតបន្តឹងក្រនថាគ្នាមិនបានចូលខ្លួនដោយសារមានមូលហេតុនៃការធ្វើបេសកកម្មទៅក្រៅប្រទេសហើយក៏ចាប់ឃុំខ្លួនធ្វើបន្តឹងហើយយកបញ្ហានឹងថាជាការអនុវត្តនីតិរដ្ឋបើនីតិរដ្ឋ អោវិញនីតិរដ្ឋទៅចោះតែនីតិរដ្ឋអោវិស្មើភាពគ្នាគុំដែលនីតិរដ្ឋតែម្ខាងហើយម្ខាងទៀតបានត្រឹមតែយកច្បាប់យកមកបិទបាំងតែប៉ុណ្ណោះ
បាទអញ្ចឹងបើថារឿងនេះវាជារឿងមួយដែលយើងមើលឃើញថាសង្គមខ្មែរវាអយុត្តិធម៌នៅត្រង់ហ្នឹង នៅសុកគេក៏ដោយបើសិនជាការចូលខ្លួនចាប់ខ្លួនអញ្ចឹងបើសិនជាមានការធានាដោយប្រាក់ក្តីឬក៏ធានាដោយគណៈបកនយោបាយគណៈបកសង្គមជាតិក្តីគេអាចធានាឲ្យគាត់នៅក្រៅឃុំមានសេរីភាពឡើងវិញបានពីព្រោះថាហើយនេះក៏ជាបទពិសោធន៍សម្រាប់សកម្មជនរបស់គណៈបកសង្គមជាតិបើសិនជាតឡការមានការកោះហៅបើសិនជាឆ្លៀតពេលបានយើងអាចអញ្ជើញទៅចុះពីព្រោះថាយើងទៅដើម្បីកុំឲ្យគេមានលេសពីព្រោះថាពួកគេរកតែលេសទេដើម្បីចាប់យើងអញ្ចឹងហើយបើសិនយើ
ពីពួកយើងតស៊ូជាមួយនឹងអបព័ន្ធតុលាការមួយដែលអយុត្តិធម៌ដែលលំអៀងដែលពោពេញទៅដោយនយោបាយគ្រប់សង្កត់នេះយើងមិនងាយឆ្នះគេទេអញ្ចឹងហើយកុំឲ្យមានធ្វើប្រហែសកុំឲ្យច្រឡោះប្រហោងឲ្យសោះដើម្បីធ្វើយ៉ាងណាយើងអាការពារសុវត្ថិភាពការពារកម្លាំងរបស់សកម្មជនគណៈបកសង្គ្រោះជាតិប៉ុន្តែកុំភ្លេចឲ្យសោះថាគ្មានអីខ្លាំងជាងនៃការតស៊ូទេបាទការតស៊ូដើម្បីគៀបសង្កត់ទៅធ្វើឲ្យអពុអញ្ញាធម៌មិនអាច จับคลูนสลายแต่อำเภอจัดบ้านให้เหล่านี้การจับคลูนกันแต่การล้างมีนกรมเนี่ยบังเกาะจำนวนจราจรล้างจราจรล้างก็โดนจีประซังเนี่ยไอ้เกี่ยบังกอโรคเรื่องกรุบกัดยางอะไรนี่ประองแก้วสมลีได้ยังดังให้บ่ายจีมีนกาประตูสลายคณีในขนมวัดระหดดำมีนกาบังโฮเชียมตายยังกลุ่มพลิกไอ้ซอสสัตว์ตายจีกาดักอันเตะยังดังให้โดยพฤติการคายกักดาไง ก็ลองมองจังเกิดดั่งอันเตะเอายื้องลุงโจขนมอำเภอหังซาบุยดับใบเอามีการบังโฮเชียมดับใบคือการจับจังให้ดับใบจับปองกาสมารีในขนมวัดโดยชนะเกี่ยวกับบกอเอาไปมีนปัญหาอำเภอหังซานามุยการล้างดับใบจิกาดั่งอันเตะให้ขนมกาประตูสลายนู้นมันดังกับหอกหางนางจิกหางนางชาวบ้านล้อเต้อตอนมีนไอกระซานามังหางชาวบ้านเต้แต่เกี่ยวกับการดาวอารมณ์แต่เลอะ ป้องกันสมรีแต่มดองขนมเปนุป้องแต่เตารงครัวดอยรบบุสน้ำนึกว่าเกมันยกได้บิบุกียังดังงากาปไตปตับยังมันดังทาคางนาคางนาได้บรรทายอย่างเฮานะป้องก็รงรบบุโดยซาการปไตปตับนี่ได้จังมายังถึงยลทาปุ๊กคางอัญญาโทก็โดนจิตตุลาการจินนิจิการโรคแต่เรื่องดับใบโรคเละทั่วกรุบแบบยางสำหรับบ่งกราบ ซองสักเนื้ออำเภอต่างลายได้ยังมาทรอบเธอกับลองมองบ่าจังยังเธอมีการปรุงประหยัดจมพัวปัญหานี่กลุ่มลุงตะขนมอำเภอหังซาในปุ่ดได้กิดดั่งเตะนู่นซึ่งใบแต่เนื้อขนมปิธีได้จูบมวยโลกเรียกคำเรนในลองบิ๊กนี่มีนขมายเนสนาฮาจิตในครองลองบิ๊กบานมาสับดัตจีชมทาเฮ้ยยัง บ่กี้การยื่นถือตะการเพิ่งถือต่อตัวเพิ่งมันอ่านหนี้เขาเตยไอ้จมูกนั่งปุ๊ในเจ้าปุ๊แต่งอ้อนต้องเต้ขยมทานตัวสนะบกวัดโกวีมายางได้กบันตายยื่นถือโยธาตัวสนะนี่บ่โยกตะอ่านวัดนั่งสกมายวีหนังเงี้ยดอลเละดับใบเอาปุ๊ในจุนปัจจัยการนั้นถือกาวีบังกราบแต่เลยเนี่ยสนายหาจิตนะไปพูดทา อำเภอหังซากระโดดเชียร์อำเภอในกาปราบปรักกำลังนี่คือปุ่ประการนั้นคือปุ่เกคลังคลาจริงเยอะช่างง่ายนะจังไห้จุงกากาปราอำเภอหังซาบ่อยเยอะชลายตอบจมูกในหังซาบ่อปุ่เกนี่จงกรอยคือยังมีกาขาดบังตัววิ่งเตะตามแต่ขยมตัวสนะบอกขยมยมยลจัง จำนักที่ปีขยมกบาลมือปอดมีนหายมือปอดมีนมวยขยมอ้อสำนักในตรองทาโลกมหารัฐมนตรีปัสสุขนได้จีรัฐมนตรีกระจุนบ่มพลางเจียดกบูลจนเดือดลุ่ตรอบสมบัติเจียดจุนได้เฮียนลุ่ตรอบแวงก็คือประสุขนนั่งเองสิ่งเงี้ยลุ่ติกลุ่ตีสิ่งเงี้ยเอาได้กรรมสิทธิ์
ដោយដីត្រដល់ក្រុមហ៊ុនកៅសិបប្រាំបួនឆ្នាំចិត្តសិបឆ្នាំនេះសិតថាស្នាដៃរបស់ប្រាក់សុខុនក្នុងនាមគណៈរដ្ឋមន្ត្រីនឹងឯងនេះគឺជាជនបំផ្លាញចិត្តដ៏សាហាវក៏ប៉ុន្តែថ្មីថ្មីនេះក៏ចេញលិខិតណាប្រមានឯណាដាក់វិន័យថ្នាក់លេខ 1 ក៏មានការបង់ថវិការរត់យឺតយ៉ាវចំនួនលុយតែប្រមាណ10លានរៀលទេប្រហែលជា2-3000ដុល្លារអីហ្នឹងតែចំណាយប្រាក់សុខុនវិញមានលុយរាប់សិបលានរាប់រយលានដុល្លារផ្ទះសម្បែងយកទៅណាអស់ដោយសារអំពើកឹបកេងប្លន់ទៅលើទ្រព្យសម្បត្តិរត់ក៏ដូចជាធ្វើឲ្យរត់ខ្ទេចខ្ទីនេះដែលក្នុងមួយអាណត្តិទី5 ដែលប្រាក់សុខុននេះគឺថាកាន់បិចសញ្ញាមិនចេះញើតក្នុងនាមហ៊ុនសែនក្នុងនាមរដ្ឋាភិបាលដើម្បីបំផ្លាញជាតិបំផ្លាញទ្រព្យសម្បត្តិគុកបែបយ៉ាងនេះប្រាក់សុខុនគឺជាជនមួយដែលគួរឲ្យហៅថាស្អប់ខ្ពើមដែលខ្មែរយើងទៅតែផ្កោតទោសជននេះថាមុខញញឹមស្រស់ក៏ប៉ុន្តែធៀបពិតគឺថាមនុស្សពឹសពលណាស់ហើយខ្ញុំឃើញច្បាស់ណាស់គឺថាហ៊ុនសែនបើមិនតប្រើប្រាស់ប្រភេទមនុស្សដូចប្រាក់សុខុនដូចអំយន្តទៀងស្ដាប់កំ
ហើយប្រធានក្រុមស្រាវជ្រាវទៀតហើយប្រធានក្រុមស្រាវជ្រាវដែលជារដ្ឋមន្ត្រីកាន់ខាងទូរសាពទៀតអញ្ចឹងហើយលួចស្រាប់ទូរសាពគេមួយសឡាញ់អញ្ចឹងហើយតាមស្រាវជ្រាវគ្រប់បែបយ៉ាងហ្នឹងហើយព័ត៌មានអីក៏ដឹងដែរគេចូលដល់ក្នុងដំណេករឿងឯកជនរបស់គេអីក៏គាត់ហ្នឹងខាងហ៊ុនសែនដឹងទាំងអស់តែបើរឿងណាដែលគេមិនគាត់មិនដឹងហ្នឹងគាត់ថាគាត់មិនដឹងសោះ តែតាមពិតបើរឿងនេះក៏ចង់ដឹងហ្នឹងថាយើងចូលដល់ក្នុងបន្ទប់ទឹកក៏គាត់ដឹងដែរញ៉ឹងបើមិនខ្ញុំប្រាប់ថាពួកនេះពុលណាស់ដែលពួកអោមយន្តទៀងប្រសុខុនគុនគឹមស្អីនេះហើយក៏ដូចជាកូនដៃរបស់គេខំរស់សីតាហើយក៏ដូចជាកំបន្ទានបាទឥឡូវកំបន្ទានលើថាគេដាក់ឲ្យចូលរត្រែតែស្ដាប់ជើងហក់លោតហក់គេថាមិនចូលទៅហ៊ានទៅ10000បានថ្ងៃទេបាទពាក់ដល់កាយមាសបួនទេណាតែឥឡូវចូលរត្រែតែបាទ ហើយនៅមានកូនដៃចារកម្មរបស់គាត់ថ្នាក់មួយរបស់អមយន្តៀងបង្កប់ផ្ទៃក្នុងរបស់ហ៊ុនសែនដែលជានិច្ចកាលគេថាអមយន្តៀងដឹងរឿងអីរបស់ហ៊ុនសែនគ្រប់យ៉ាងហ្នឹងគឺស្លាប់សុភាពហ្នឹងឯងស្លាប់សុភាពនៅក្នុងខុទ្ទកាល័យរបស់ហ៊ុនសែននេះធ្វើការបំរើគឺថាជាវ៉ៃពីគឺហ៊ុនសែនផងអមយន្តៀងផងឯកសារទាំងអស់របស់ជាតិរបស់អីសំខាន់ដាក់ទៅលើតុក ហ៊ុនសែនសញ្ញាគឺទៅឆ្លងទៅស្លាប់សុភាពហ្នឹងឯងស្លាប់សុភាពអ្នកបញ្ជូនទៅអញ្ចឹងហើយស្លាប់សុភាពដឹងរឿងទាំងអស់អ្នកណាហ៊ានប៉ះពាល់ដល់ក្រុមបពុរបស់ពួកគេហ្នឹងគេថាសឹកតែគេដឹងរឿងដើម្បីគេរកវិធីទប់ស្កាត់ក៏ដូចជាវិធីសងសឹកអ្នកដែលបានរៀបការធ្វើបាបគេហើយខ្ញុំក៏ធ្លាប់រងគ្រោះដោយសារពួកទាំងអស់ហ្នឹងដែរគេថាពួកសឹកតែពួកដែលហៅថា មហាអំណាចនៅជុំវិញហ៊ុនសែនហុំព័ទ្ធហ៊ុនសែនគ្រប់បែបយ៉ាងហ៊ុនសែនមិនអាចកែខ្លួនបានជាមួយក្រុមជនរបស់ពឹសពលទាំងអស់នេះទេល្បិចកលគេខ្ពស់ដឹងចិត្តព្រះវានៅមួយព្រះ30ឆ្នាំហើយវាដឹងចិត្តអស់ហើយថ្ងៃណាហ៊ុនសែនសុបាយចិត្តវាដាក់អាការសញ្ញាទៅសើឡល្អទៅដើម្បីតែងតាំងបងប្អូនគ្រួសារបងប្អូនរបស់វាផលប្រយោជន៍របស់ក្រុមពួកគេហ្នឹងហើយថ្ងៃណាហ៊ុនសែនមួយម៉ៅក្រៅក៏ហាយហ្នឹងគេដាក់អ
ខ្ញុំមិនបដិសេធទេថាកន្លែងមួយអយុត្តិធម៌បំផុត ខ្ញុំមិនបដិសេធទេថាកន្លែងនោះមានមនុស្សល្អល្អច្រើនណាស់ខ្ញុំនឹងរៀបរាប់ក៏ប៉ុន្តែក៏ជាកន្លែងដែលពួកអំប្រើប្រាស់អំណាចនយោបាយដើម្បីធ្វើបាបព្រះឬគឺជាកន្លែងដែលគ្រោះថ្នាក់បំផុតគឺកន្លែងនឹងឯងហើយចំណុចចុងក្រោយដែលខ្ញុំចង់និយាយគឺបញ្ហាដែលខ្ញុំសូមជម្រាបទៅដល់បងប្អូនយុវជនយុវនារីដែលមួយចំនួននោះឥឡូវនេះដោយសារឃើញមានការចាប់ខ្លួនរបស់ពួក ແລະຄັງກຳນັດປະດັກການນີ້ມີນະຄະກໍມີການບາລົມກວນຕາຂ້ອຍສົມຈໍາລຽບບ່ອນໆຖ້າບ່ອນໆກຸມມີການໄພຄາດອີ່ໄປພິພູດການຕໍ່ສູ້ນີ້ຍັງຖືສໍາລັງເມືອໃຫ້ເຄີຍເວງຊງາຍບ່ອນໆຖືບັດພ្នែកເມືອສໍາລັງກັດ
ដល់អនាគតដល់5-20ឆ្នាំទៅមុខរបស់ប្រទេសកម្ពុជាគឺបងប្អូននឹងហើយគឺជាអ្នកដឹកនាំចឹងហើយបងប្អូនធ្វើសកម្មភាពតាំងពីឥឡូវដើម្បីដកវិសោធន៍នយោបាយដើម្បីដឹងល្បិចកលរបស់ពួកជនខលខូចជនប្រកាក៏ដូចជាបងប្អូនរៀនសូត្រនៅចលនាសង្គមផងក៏ដូចជារៀនសូត្របន្ថែមនៅទិសដីក៏ដូចជាមេរៀនល្អៗនៅក្នុងសាលារៀនតាមកម្រិតមហាវិទ្យាល័យរហូតដល់ថ្នាក់អនុបណ្ឌិតឬបណ្ឌិតផង ចឹងហើយខ្ញុំសូមធ្វើការលើកទឹកចិត្តបងប្អូនយុវជនទាំងអស់ហ្នឹងហើយមានបងប្អូនល្អៗច្រើនណាស់ខ្ញុំមិនដែលឃើញខ្មែរណាអាយុទៅ20ឆ្នាំក្បែរក្បែរហ្នឹងគេថាមានសកម្មភាពសឹងថាល្អជាងមនុស្សចាស់ៗដោយពួកខ្ញុំទៅទៀតឧទាហរណ៍ដូចជាបងប្អូនធីសវណ្ណថាបងប្អូនហេងសំណាងបងប្អូនខេមរិនយុវតីធីតាកូនខ្មែរឬក៏បងប្អូននៅ កូរ៉េមានយឹមស៊ីណុនរស់សវណ្ណចាន់សៃហាសិទ្ធិក្មេងៗគឺតែស្រែកខ្លាំងណាស់បាទហើយនៅមាននៅក្នុងសពមានទៀតលោកអឺរិទ្ធឬក៏លោកកែវរតនាសិទ្ធិហើយហ្នឹងអាប៉ែនពុទ្ធសាធិយបងប្អូនធ្វើសកម្មភាពមានខុសមានត្រូវខ្ញុំឃើញមិនមែនថាមិនមែនជាត្រូវទាំងអស់ទេធ្វើមិនត្រូវទាំងអស់បានបើក្មេងទៅធំឡើងទៅរៀនឆែលទឹកលោតចូលក្នុងទឹកបានចេះហែលទឹក ក៏ប៉ុន្តែហើយទឹកជុំការយើងក៏លុងទឹកឆ្លុកទឹកអីក៏មានអ្នកខ្លះជួយស្រង់ជួយយងចឹងសូមឲ្យសង្គមជាតិមេត្តាសន្តោសប្រណីបើសិនជាបងប្អូនមានការធ្វើខុសបងប្អូនធ្វើដើម្បីទឹកចិត្តដោយទឹកចិត្តដោយបេះដូងក្នុងការអាណិតក្នុងការស្រឡាញ់ក្នុងការលើកតម្កើងតម្លៃជាតិរបស់ខ្លួនឡើងហើយចលនាឃើញយើងនាំគ្នាយុវជនរាប់រយនាក់ទៅមើលទៅតាមព្រំដែនមើលទៅតាមនានាដើម្បីមើលមានការបោះបង្គោលព្រំដែនបាត់បង់ទឹកដីអីអានឹងល្អណាស់
ហើយបើប្អូនមើលព្រំដែនខាងលិចទៅមើលព្រំដែនខាងជើងផងហើយបើមើលព្រំដែនខាងជើងមើលទៅដល់ព្រំដែនទឹករបស់យើងផងតើមានបាត់បង់អីកន្លែងណាដើម្បីយើងធ្វើយ៉ាងណាសកម្មភាពរបស់យើងគឺបង្ហាញពិតថាយើង មាន ឆន្ទៈស្នេហាជាតិពិតប្រកបមិនមែនស្នេហាក្រន់តែតាមគណៈបកនយោបាយណាមួយទេគឺថាយើងស្រឡាញ់ជាតិហើយជាតិយើងមិនមែន តែមានតែហ៊ុនសែនមានតែជាស៊ីមមានតែកឹមសុខាឬក៏មានតែសំរងស៊ីទេយើងត្រូវយល់ថាជាតិយើងដប់ឆ្នាំទៀតដប់ប្រាំឆ្នាំទៀតអស់លោកទាំងអស់នឹងចាកចេញទៅហើយទោះជាមិនចង់ទៅក៏ធម្មជាតិទៀងគាត់ទៅដែរចឹងហើយមានតែប្អូនប្អូននឹងហើយដែលជាអ្នកធំធាត់ឡើងក្នុងចលនានៃការតស៊ូនយោបាយដើម្បីស្នេហាជាតិនេះប្អូនប្អូននឹងមានឱកាសដើម្បីឈានទៅឡើងកាន់អំណាចរដ្ឋចឹងហើយកាន់អំណាចរដ្ឋនៅក្នុងសម័យកាលថ្មីប្អូនប្អូនត
ហើយយើងលឺភាសាខ្លះជាប្រមាថខ្លាំងៗពេកក៏វាមិនមែនជាចរន្តល្អនៃក្មេងជំនាន់ក្រោយឯងក្មេងជំនាន់ក្រោយហ៊ានតស៊ូដោយប្រាជ្ញាពីព្រោះប្រាជ្ញាបានវាឈ្នះទៅលើអ្វីៗទាំងអស់មនុស្សយើងខ្លាំងលឺពពួកសត្វ ទាំងឡាយនៅក្នុងលោកនេះទាំងតោទាំងកបីទាំងដំរីអីទាំងអស់ដោយសារប្រាជ្ញារបស់យើងឈ្នះលើសត្វទាំងឡាយទាំងអស់ចឹងហើយបើប្រាជ្ញាយើងកាន់តែល្អចំណេះដឹងយើងកាន់តែល្អហើយបទពិសោធន៍យើងកាន់តែច្រើនយើងនឹងឈ្នះទាំងអស់ខ្លាជាមេដឹកនាំទៅអនាគតដ៏ល្អនៅក្នុងសង្គមហើយខ្ញុំក៏ជឿថាមានយុវជនជាច្រើននៅក្នុងគណៈបកប្រជាជនកម្ពុជាជំនាន់ក្រោយនេះក៏ប្រែក្លាយទៅជាថ្នាក់ដឹកនាំល្អៗចំនួនថ្មីដោយគិតគូរដល់
ញហើយនឹងនាំដល់សុភមង្គលពិតប្រាកដទៅដល់ប្រទេសយើងនាពេលអនាគតជាមិនខានទេបាទសូមអរគុណនិងសូមគោរពជម្រាបលាបាទ